ខ្ញុំប្របាទអ្នកផ្លូវអ្នកមហាតំណាងជួសមុខឲ្យមេដាបៃតាខាងកូនកំឡោះលើកជាចំនួនជូនដល់លោកមេបាមេដាបៃតាខាងកូនស្រីលោកពុំតាន់ជឿទុកចិត្តនៅលើខ្ញុំបាទអ្នកផ្លូវអ្នកមហានៅឡើយទេឲ្យខ្ញុំបាទទៅពឹងពររកអញ្ញាកណ្ដាលឲ្យលោកមកច្រៀងរៀបរាប់នំចំណីជាចំនួនជូនដល់លោកមេបាចឹងខ្ញុំបាទសូមងាកបន្តិចកិច្ចទៅរកគ្រួសារអ្នកសុកអ្នកចម្រើនអ្នកសរីសួស្តីហើយអ្នកសុកអ្នកចម្រើនអើយ បាទទៀនបាទអញ្ចឹងនៅក្នុងពេលវេលាគ្រាឱកាសនេះគ្រូសាររបស់ខ្ញុំបាទមានកិត្តិយសហូបពីការស្មាន ចា ដែលបានចូលខ្លួនមកបំពេញនៅសិរីសួស្តីជូនកូនប្រុសកូនស្រីនៃលោកមេបាចឹងទេខ្ញុំបាទនេះហើយឈ្មោះថានាយសុកទេណា ចានាងខ្ញុំឈ្មោះនាងចម្រើន រេប្អូនស្រីខ្ញុំបាទទាំងពីរនាក់ឈ្មោះថានាងសេរីនិងនាងស៊ូស្ដីតែងតែបំពេញភារកិច្ចជូនលោកមេបាការកូននៅទីកន្លែងណាមិនដែលអត់ភ័ព្វធ្លាប់តែបានជោគជ័យកូនចៅប្រុសស្រីនៃលោកមេបាតែងតែបានសុខបានចម្រើនមានសេរីសុស្ដីដូចនាមឈ្មោះក្រុមគ្រួសាររបស់ខ្ញុំបាទយ៉ាងនោះដែរក៏សូមចូលខ្លួនឡើងដើម្បីនឹងគោរពជំរាបសួរលោកប៉ាអ្នកម៉ាក់ទាំង4ទេណា ប៉ាម៉ាក់ទាំង គោរពជំរាបសួរលោកគ្រូមហា ចា លោកគ្រូធម្មចារ្យលោកមេបាប្រុសស្រី ចា សូមគោរពជំរាបសួរឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសប្រុសស្រីយាយតាមាមីងទាំងអស់ដែលលោកបានអញ្ជើញមកដាក់បង្គុយអមព្រមចំនួនទេណាទាំងទឹកមុខញញឹមទាំងសងខាងអូនណា ចាបង អូនចៅផ្នែកកលេចទៅខាងណាក៏ស្អាតស្អាតដែរណាអូនណា ពិតមែនហើយ ខ្សែ ណាបង ស្រឡាយលោកមេបាល្អល្អណា ចា មិនថាចាស់ហើយនៅតែស្អាតអូនឯងមើលម៉ែយើងហ่ะ ពិតមែនហើយណាបង អាសាបានជួប អាសាបានជួ ណាអូនណា បចា ហ្នឹង ជំរាប ហើយ សួរណាម៉ែណា បាទអញ្ចឹងទីខ្ញុំបាទឡើងមកដល់ក៏សូមគរជំនុំជុំលោកគ្រូមហាសូមឲ្យលោកគ្រូមហាពិនិត្យពេជ្រពើរមិលមើលលើគ្រូសាររបស់ខ្ញុំបាទតើអាចបម្រើការជូនលោកមេបារៀបរាប់នៅចំនួនជូនលោកមេបាបានឬមិនបានសូមទានមេត្តាលោកមានប្រសាសន៍ទានប្រោះ សាធុអរគុណណាស់អ្នកសុកអ្នកចម្រើនអ្នកសរីសួស្តីក្រោយអំពីមហាខ្ញុំបាទបានទៅពឹងពររកគ្រួសារអ្នកសុកអ្នកចម្រើនទាំងពីរដើម្បីឡើងមកបង្ហាញខ្លួនជូនជាខ្ញុំបានពេចពិលល្មើលមើលហើយជាកិច្ចខាងដើមគ្រួសារអ្នកសុកអ្នកចម្រើនអ្នកចេះគួរសមល្អប្រពៃអ្នកបានលើកលែងលើកដៃគោរពអាដាមលោកជំទាវនៅមុខនការមេដាបៃតាទាំង4ជាពិសេសវត្តមាននៅកំពង់ពោះអាដាមមុតខៀវលោកជំទាវអឿនសរន អាដាមថូម៉ាក់និងយុទ្ធជំទាវអឿនសារ៉េតលោកបានផ្ដល់កិត្តិយសក្នុងពិធីមង្គលចៅប្រុសចៅស្រីនៅក្នុងថ្ងៃនេះបាទខ្ញុំបាទពេជ្រពិលល្មើលមើលទៅឃើញថាគ្រួសារអ្នកសុកអ្នកចម្រើនអ្នកមានខណ្ឌស្លាកញ្ញាសំពះល្អប្រពៃចឹងលោកលៃប្រគល់ពេលវេលានេះជូនដល់អ្នកសុកអ្នកចម្រើនដើម្បីបម្រើការជូនដល់លោកមេបាការកូនប្រុសស្រីទាំងពីរបានបាទ សាធុមានជ័យសម្ដីពីរោះក្បោះក្បាយណាស់លោកគ្រូធម្មចារហិនសរឿនព្រមទាំងលោកគ្រូមហាប៉ាវទេណា ចា បាទគេហៅថាចាក្មេងសំលេងពីរោះឈ្មោះក៏ល្បីស្រីក៏ច្រើនទៀត បាទទៅតាណាក៏យាយយាយសោតធัวពីក្រោយដែរ អញ្ សិត ចឹងហ៎បង តែស្រីស្រីនៅម៉ែ ចា អរគុណអញ្ចឹងសឹងបាទសូមច្រៀងរៀបរាប់ចាប់ផ្លែឈើគ្រប់ចំនួនជូនលោកមេបាដូចតទៅជ័យយ៉ង ជ័យ សួង សួ សកង សុក ច្រៀងរៀបរាប់ចាប់ចំនួនជូនលោកមេបាអត់ទុកអត់ភ័យកើតលៀបកើតជ័យកើតសេរីសុស្ដីចឹងមែននង មែន បើមែនដូចមាត់ប្រកាសដូចថាបានអ្វីក៏ប្រសើរអហូថ្ងៃលេងហើយថ្ងៃជ័យអូនហើយថ្ងៃមានហើយតែចិត្តលើកហាត់សំពះរមរអោផ្លែឈើ អេនំបត់ណាយនំកអូនណាយអត់សមអាយពីលើរមចាប់ផ្លែ មានលមុតណាយមកខត់សេតាអូនណាយផ្លែប៉មអបផ្លែសេរីបែដៃឆមីអូនណាយទុំទាំងអបាជួ មានជែកញ៉ាយពងមងអូនអើយរៀបចំអើយជាគូមានផ្លែចំពោអូនអើយក្រូចធៀងអោក្រហម នំចេកញ៉ាយនំចាំងអូនអើយនំឡើងសណ្ដែកដីនំប្រអប់ផងស្ករក្របនួនល្អអូនអើយរំចាប់ជូនលោកមេបា ចំណែកយាយខាងក្រៅអូនអើយអូនមានទាំងបន្លាបង្កាមានទឹកក្រូចនិងស្រាចាប់ជូនលោកមេបាឲ្យគ្រប់មុខអូនអើយសុំសុខអើយអសួស្ដីអើយ ជ័យយោសួ សួរ សក សុក អូនណា ចាបង អូនឯងរំផងចាប់ផង ចា ហើយបុកសរុបចូលគ្នាទៅឃើញថាមានប្រមាណមុខប្រមាណគូទៅអូនអ ចាបងអូនរំផងចាប់ផងឃើញថាបាន36មុខ52គូទាំងស្លាទាំងមលូ53ទាំងខ្នាច់ណាបង ចឹងបានន័យថាគ្រប់មុខគ្រប់ចំនួនដូចលោកគ្រូមហាលោកមានប្រសាសន៍ជម្រាបទៅដល់លោកមេបាហើយ ចា នៅឡើយអូនណាបើ ចាបង គ្រប់ហើយគិតថាបែបភាកងាកត្រឡប់ក្រោយដើម្បីឲ្យស័ក្តិសមនឹងកិត្តិយសគេឈ្មោះដល់ឧត្តមឧត្តមរបស់លោកអ្នកមានភ័ព្វព្រេងវាសនាទទួលនៅផលានុផលយើងបែបភាកងាកត្រឡប់ក្រោយរំបណ្ដាជ្រៀងបណ្ដាដើម្បីលើកនៅភ័ព្វភាបណ្ដាការជិះទុំនំចំណីទាំងអស់នេះជូនលោកអ្នកមានភ័ព្វព្រេងវាសនាណាអូនណា ចាបង ចឹងទេយើងធ្វើដំណើរទៅតែម្ដង ចំសអកាត់ទៅអស្រីមកមិនណាសំបងសំដៅដែលលោកកាយសំដៅដែលនៅក្នុងអរញ្ញបាអស្រីមកមិនណាសំបង អេយរាសំលើកនំមកចំណៃជូនលោកមេបាអេយរាសំបានលើកនំចំណៃជូនលោកមេបាឥឡូវនេះរងបណ្ដាជ្រៀងបណ្ដាចោលភ្នែកកលេចមើលមកឃើញថាមានតែលោកទាំង4នេះហើយជាអ្នកមានផលប្រិយវាសនាដ៏ខ្ពង់ខ្ពស់ ចា៎ មានកិត្តិយសហូបពីការស្មានដែលលោកបានដាក់បង្គុយនៅចំពោះមុខយើងនេះណាអូនណា ចា៎បង នៅចំកណ្ដាលតែម្ដង ចា៎ពិតមែន ចឹងទេឃើញថាលោកកំពុងតែអង្គុយរងចាំទទួលនៅផលានុផលនៅក្នុងថ្ងៃមង្គលជ័យកូនលោកហើយ ចា៎ នៅឡើយខ្ញុំបាទក៏សូមការអនុញ្ញាតលើកនៅផលានុផលទាំងអស់នេះជូនលោកអ្នកមានភ័ព្វទៀតណា បាទអរគុណណាស់ចឹងនៅក្នុងពេលវេលាគ្រាឱកាសនេះខ្ញុំបាទចង់ដឹងអំពីទឹកចិត្តទឹកបតីនៃលោកមេបាខាងកូនស្រីប្រកូនណាយបាទដាក់នឹងសិនចុះណាលោកណា ចាអរគុណ បាទលោកប៉ាអ្នកម៉ាក់ខាងកូនស្រីប្រកូនម្ចាស់ថ្លៃ ផ្លែឈើចេកទុំនំចំណីដែលលោកមេបាបាទមេដាបិតាខាងកូនប្រុសដង្ហែចូលរោងជ័យជូនមេដាបិតាតើលោកប៉ាអ្នកម៉ាក់នេះលោកចោលភ្នែកកលេចមើលទៅតើពេញចិត្តហើយឬនៅទៀត ចាចាស្អាតចា បាទពេញចិត្តទេទៀតណា ពេញចិត្តចាចា បាទពាក្យថាខ្វះពាក្យថាកន្លះមិនមានទេណម៉ាក់ណ ចាអត់ទេអត់ទេ មានតែពាក្យថាមិនទៅបបោដែរទេ ស្អាតអត់ខ្ចោះចា បាទបបោហើយទៀតណា ចា ហើយលោកប៉ាបបោនៅទៀតបាទអរគុណណាស់ចឹងទីខ្ញុំបាទរាប់ទៅនេះឃើញថាមាន36មុខ52គូនៅក្នុងមួយមុខនោះមានមួយស្លឹក5ផ្លូននៅក្នុងមួយផ្លូនមាន10ដំបនៅក្នុងមួយដំបមាន2គូនៅក្នុងមួយគូមាន2ផ្លែអត់មានខ្វះកន្លះអ្វីឡើយចឹងនៅឡើយលោកបានពិនិត្យពេជ្រពើរមិលមើលទៅលោកពេញចិត្តពេញថ្លើមហើយបាទលោកថាមិនខ្វះទេណាប៉ាម៉ាក់ខាងកូនប្រុសទៀតមិនបាច់ភ័យទេណាម៉ាក់ណា បាទអរគុណហើយចុះបើតឡងពេញចិត្តចឹងប៉ាម៉ាក់សប្បាយចិត្តខ្លាំងទេ សប្បាយចិត្ត សប្បាយចិត្តណាស់ទៀតណាអរគុណណាស់ចឹងនៅក្នុងពេលវេលាគ្រាឱកាសនេះលោកបានពិនិត្យពេជ្រពើរមិលមើលរួចរាល់សកលបរិបូរណ៍ហើយលោកថាមិនខ្វះមានកន្លះអ្វីឡើយក៏ប៉ុន្តែនៅឡើយនៅក្នុងពេលវេលាគ្រាឱកាសនេះមុនខ្ញុំបាទលាទៅបាទខ្ញុំបាទសូមការអនុញ្ញាតគោរពអញ្ជើញលោកគ្រូមហាតើលោកមានការរៀបចំដឹកនាំយ៉ាងណាទៀតសូមទានមានប្រសាសន៍ទាន សាធុអរគុណណាស់គ្រួសារអ្នកសុខអ្នកចម្រើនអ្នកសេរីសួស្តីអ្នកបានរៀបរាប់ផ្លែឈើនំចំណីជូនដល់លោកមេបាលោកបានពេចពិលមើលមើលហើយលោកថាពេញចិត្តលោកមេបាខាងស្រីណាស់អត់មានខ្វះកន្លះអ្វីទេសូមឲ្យពាក្យពេញបបោសេរីសួស្តីនេះកើតមានដល់មេដាបិតាទាំង4សម័យខ្លួនទាំងពីរជានិច្ចអរន្តរឿងទៅតែនៅឡើយបានពឹងពររកគ្រួសារអ្នកសុខអ្នកចម្រើនហើយសូមអ្នក សុកអ្នកចម្រើនអ្នករៀបចំបាទជូនវិដាបិតាឲ្យលោកបានពិសាស្លាកំណត់បាទទៅតាមបែបបុរាណប្រពៃណីគឺលោកអត់ចោលទេនៅស្លាកំណត់បាទដើម្បីលោកបានពិសានៅស្លាកំណត់នេះហើយបាទឲ្យលោកបានជាប់ពាក្យជាប់សម្ដីឲ្យបានជាគូគប់ភពនិស័យឲ្យកូនប្រុសស្រីទាំងពីរម្ដាយទុកកពុកដាក់ទៅតាមប្រពៃណី បាទជើញលោកប៉ាអ្នកម៉ាក់លោកទទួលទៀតណាបាទសំឡឹងទៅកាមេរ៉ាជាងថតទៀតបាទបើកគម្របអូនណាជើញលោកប៉ាអ្នកម៉ាក់លោកចាប់មលូស្លាម្នាក់មួយទៀតណាបាទចាប់មលូដែលបិបត់រួចជាស្រេចទៀតបាទទេមួយនឹងទេទៀតបាទអរគុណហើយសល់ប្រមាណទៀតក្រោកឡើងដើម្បីជូនទៅដល់ឯកឧត្តមលោកជំទាវបងប្អូនញាតិទាំងសងខាងលោកពិសាណាអូនណាបាទអញ្ចឹងជើញ បាទសូមអញ្ជើញលោកគ្រូភ្លេងលោកប្រគំលេងបទប៉ុកពើកលើកមលូស្លាជូនមេត្តាបិតាបងប្អូនភ្ញៀវកិត្តិយសប្រុសស្រីយាយតាទាំងអស់លោកពិសាជាជុំទានសូមអញ្ជើញម៉ាក់ដូម៉ាក់ប៉ាដូប៉ាទាន ពកើយពកពើកអណាលើកហឹបលើកហឹបមកថងរមានតាបីតាបងប្អូនអើយទាំងសងលើក្រពិសាអមលោស្លា ពិសារួចរាល់ហើយកាលណាកើតសុខកើតសុខអសួស្ដីអណាទាំងកូនណាប្រុងស្រីកើតលៀបកើតជ័យសេរីអមងើគុំ ជយោ ជ័យ សវង សួរ សកង សក លោកប៉ាអ្នកម៉ាក់ទាំង4ព្រមទាំងឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសប្រុសស្រីយាយតាមេបាចាស់ទុំញាតិទាំងសងលោកពិសាមលូស្លាការកូនការចៅនៅក្នុងពេលវេលាគ្រាឱកាសនេះពិតជាកើតលៀបកើតជ័យកូនប្រុសកូនស្រីរស់នៅមូលដូចដុំជុំដូចមលូហើយនឹងស្លាតរៀងទៅចឹងមែនអង មែន បើមែនដូចបានប្រកាសដូចថាសូមសំលេងផ្ទះដៃអបអរសាទរ អរគុណណាស់អ្នកសុខអ្នកចម្រើនអ្នកបានបំរើការជូនដល់លោកមេបាមេដាបេដាទាំង4ហើយមេដាបេដាទាំង4ក៏លោកបានផ្ដល់រង្វាន់ បាទដល់អ្នកទាំង4ដែរអញ្ចឹងសូមអ្នកមានពាក្យពេចន៍អីជូនពរមេដាបៃតា បាទអរគុណណាស់ត្បិតតែលោកប៉ាអ្នកម៉ាក់បាទលោកបានទទួលហើយហើយលោកមានទឹកចិត្តទឹកបតីណាស់លោកបានដាក់ជាអាំងប៉ាវជារង្វាន់ខាន់ខាវនៅលើផ្លែឈើក៏ប៉ុន្តែលោកមិនទាន់លើកជូននេះខ្ញុំបាទអត់ហ៊ានយកទេណាលោកណាបាទ លើកជូន អរគុណណាទៀនទុកនឹងចោះទុកនឹងចោះទៀនណាបាទទុកនឹងចោះ ចាអរគុណ អរគុណណាស់ទៀនក្នុងពេលវេលាគ្រាឱកាសនេះខ្ញុំបាទមុននឹងលាលោកមេបាទៅក៏សូមលើកដៃឡើងបួងសួងព្រះអង្គសកតិវរាជនៃស្ដេចទេវតាទេវតាថែរក្សាទីទឹកដីជ័យភូមិលោកមេបាទៅខាងកូនប្រុសខាងកូនស្រីទេវតាទៅទាំង8ក៏សូមឲ្យព្រះអង្គជួយប្រសិទ្ធពរជ័យជូនទៅដល់ឯកឧត្តមលោកជំទាវភីកិត្តិយសប្រុសស្រីយាយតាជាពិសេសបាក់និងប៉ាទាំង4សម័យខ្លួនទាំងពីរសូមឲ្យលោកបានតែសេចក្តីសុខសេចក្តីចម្រើនប្រកបមុខរបររាល់អាជីវកម្មឧស្សាហកម្មពាណិជ្ជកម្មសិប្បកម្មកសិកម្មរៀងរាល់ខែរាល់ឆ្នាំសូមឲ្យប្រាថ្នា10បាទ10ប្រាថ្នា20បាន20ប្រាថ្នាអ្វីបានសម្រេចបានដូចសេចក្តីបំណងប៉ងប្រាថ្នាតរៀងទៅណាលោកណា ចាសាធុសាធុណាម៉ាក់ណា ជ័យយ៉ង ជ័យ សវង សួរ សកង សក ច្រៀងរៀបរាប់ចាប់ផ្លែឈើជូនលោកមេបាការកូននៅក្នុងថ្ងៃនេះពាក្យថាខ្វះពាក្យថាកន្លះពុំមានឡើយមានតែពាក្យថាបបោហោហៀកើតសម្បត្តិសម្បូរហូរចូលដល់ក្រុមគ្រួសារប៉ាម៉ាក់ទាំងសងខាងកើតលៀបកើតជ័យកើតសិរីសួស្តីដល់បងប្អូនមាមីងយាយតាឯកឧត្តមលោកជំទាវអញ្ជើញចូលរួមទាំងអស់អញ្ចឹងមែនអង មែន លៀបមិនលៀប លៀប ជ័យមិនជ័យ ជ័យ ហេងមិនហេង ហេង បើហេងដូចមាត់ប្រកាសដូចថាបានអ្វីអបអ ដើម្បីទុកទូនាទីជូនលោកគ្រូមហាសូមអញ្ជើញលោកគ្រូភ្លេងទូកងលឿនលងទៀតបាទជម្រាបលាមកវគ្គហើយទៀតណា ទូកងលឿនលងទូកងទូកងលឿនលងទូកងលឿនលងទូកងទូកងលឿនលងឈានជើងឈានជើងកុំរងអេអើយសំដៅត្រៃនេះអេអើយសំដៅត្រៃនេះ រលកក្រមត្រែងណាកាត្រែងបែកទឹកចារលកក្រមត្រែងណាកាត្រែងបែកទឹកចាសំដៅសំដៅត្រៃនេះអេអើយបានសុខសួស្តីអេអើយបានសុខសួស្តី បាទអរគុណណាស់